ដីហុយចូលផ្ទះដល់ហើយនេះសិតតែដីហ្មងណា ធ្វើអីហ្នឹងលឹប ហាម៉ីហើយទៅណានេះខ្យល់រសាត់មកដល់ផ្ទះគ្នានេះមកអង្គុយលេងសិនមក ថាមកលេងហែងហ្នឹងណា ហើយនឹកឃើញឲ្យមកលេងគ្នាមានអីមែន ស្មានថាហែងនៅធ្វើការទៀតមួយរយៈហ្នឹងហែងអត់ដែរធ្វើការអញ្ចឹងហែងជប់ធ្វើការ ហើយធ្វើការស្អីគ្នាជប់ធ្វើហើយហើយណាមួយគ្នាមានប្តីមានអីនេះប្តីគ្នាមិនអោយទៅធ្វើ ហើយអាការងារស្រួលស្រួលបានលុយស្រួលមិនធ្វើទេមកនៅស្រុកមកនៅផ្ទះមួយប្តីហ្នឹងមានអីស៊ីអា ហើយមិនមែនគ្នាមិនចង់ធ្វើទេបានលុយហើយធ្វើការស្រួលចាំមកធ្វើខ្លួនបានលុយក៏ប៉ុន្តែគ្នាចង់មានអនាគតល្អពួកយើងមិនមែនសម្រស់នៅស្អាតរហូតណាតែយើងចាស់ទៅបាក់សម្រស់មានណាគេយកយើងទៀតកុំនិយាយច្រើនណែផឹកទឹកសិនកុំឲ្យស្រែក ច្បាស់ហើយថាទៅធ្វើការវិញ ហើយអញទៅទេអញថាមិនទៅទៅ បើមិនទៅអញទៅវិញឯងអត់ចោចមែន អើឲ្យធ្វើស្អីទៀតបើមានប្តីចិត្តមានកូនអីទៅធ្វើអីហើយ អាក្តីអញឆ្ងល់ហែងដែរកំមុំកំមុំពេញភូមិការងារគេល្អល្អមកកណោទៅខ្វះអីហ៎ទៅយកស្រីការ៉ាអូខេយកស្រីខូចធ្វើប្រពន្ធណា ណែយើងអត់ខ្វល់ទេទោះបីប្រពន្ធគ្នាធ្លាប់ធ្វើជាស្រីការ៉ាអូខេក៏ដោយសំខាន់ណាខ្ញុំស្រឡាញ់នាងហើយនាងក៏ស្រឡាញ់ខ្ញុំ អើជូនពរឲ្យហែងស្រឡាញ់គ្នាទៅអា គិតស្អីវាហ្នឹងនៅសុកសុកមកចាក់រកឲ្យអញឆ្លោះគ្នាហ្មងនេះ បងឯណាថាពុកម៉ាក់មកឲ្យមកលេងមិនឃើញចឹង អូនោះមកមុំហ្នឹងហើយគាត់ទៅមកពីខេត្តគាត់មកលេងអុំទុកអញ្ចឹងអូនឯងរៀបបាយរៀបទឹកឲ្យគាត់ញ៉ាំណាអឺហ្នឹងហើយមិត្តភក្តិអឺគួយលេងនៅនឹងសិនណាគ្នាមានការផ្លែតអូនបងទៅណា ចាបងបងម៉ែញ៉ាំបាយហើយនៅបាទអត់ញ៉ាំអីញ៉ាំចេកលេងសិនណាចឹងតំណងណាបងបាទអត់ញ៉ាំបាយម៉ែញ៉ាំចេកសិនណា អេកំពុងមកពីខេត្តហត់ហ្នឹងនេះ ញ៉ាំមកបង អត់ញ៉ាំដែរ ម៉ែញ៉ាំអស់ហើយអូយមានអារម្មណ៍ថាក្តៅនេះម៉ែជួយជួយខ្ញុំទៅក្រោយតិចមើលហូកន្លែងមួយទឹកហ៎ អញ្ចឹង ហ្នឹងហើយតើលឿនណាបង តោះអញ្ចឹងទៅធ្វើអញ្ចឹងអត់សមត្រឹង អត់សមអីអូនថាសមសមអី ខ្លាចប្តីអនឯងមកតន់ អូយគាត់តក្រាក់បាត់ហើយតន់អីបងឈប់ដាក់អាវសិនណាកុំប្រញាប់ពេកដាក់អាវសិនណា ពីអ្នកនឹងទៅណាបាត់ហើយទៅណាវាគាត់នៅនឹងផ្លែតសោះបាត់ទាំងប្រពន្ធឯងបាត់ទាំងមិត្តភក្តិក្នុងបន្ទប់ទឹកគាត់ឃើញដែរអីដូចចម្លែកពីអ្នកនេះបីអេអញថាមែនមែនមិត្តភក្តិអញប្រាប់អត់ជឿទេថាកុំអោយយកស្រីការ៉ាអូខេធ្វើប្រពន្ធតែឥឡូវមែនអញជឿហើយ អើបើជ្រុលจะដឹងអីដឹងអីពីមុនខ្ញុំប្រាប់ឯតាថាខ្ញុំស្រីការ៉ាអូខេព្រមស្រឡាញ់ព្រមទទួលយកខ្ញុំបានអត់ខាញ់ថាយកបានអីចាឥឡូវមិន ហែងក៏អញ្ចឹងដែរហែងជាមិត្តភក្តិរបស់អញមកនៅផ្ទះអញហើយហ៊ានលុកស្លើមស៊ីប្រពន្ធអញទៀតអូនឯងក៏អញ្ចឹងដែរមិនគួរណាអូនឯងធ្វើទង្វើនឹងទៅរួចនេះតែបងស្រឡាញ់អូនឯងព្រមទទួលយកអូនឯងទាំងអូនឯងជាស្រីការ៉ាអូខេគេឌីលតែខ្មេះយ៉ាងម៉ាក៏បងនៅតែស្រឡាញ់តែលទ្ធផលចុងក្រោយអូនឯងស្លាប់បងទាំងរស់ អើឯងភ្លើខ្លួនឯងតាចំណៃដល់វត្តអាណាមិនស៊ីហ៎ នេះកោតែឯងនិយាយភាសានឹងទៅរួចឆាប់ចេញពីផ្ទះអញអាប្រុសថោកទាបមេសីលមកកម្មចេញទៅ អើស្មានខ្ញុំចង់នៅជាមួយយើងមែននៅជាមួយយើងមានភាពស្រែគ្មានស៊ីវិល័យអីផងតើបងយើងទៅរកក្តីសុខយើងវិញបងម៉ែស្រឡាញ់ខ្ញុំមែនអីព្រោះខ្ញុំខំចោលប្តីខ្ញុំមកយកមួយឯងណា បានហើយមានណាយកស្រីការ៉ាអូខេដូចនាងមកធ្វើប្រពន្ធទេថ្ងៃនេះនាងចោលប្តីនាងមកយកខ្ញុំ ថ្ងៃក្រោយនាងនឹងចោលខ្ញុំដូចប្តីនាងអញ្ចឹង អញ្ចឹងមិញមានន័យថា អឺពូម៉ាក់គ្នាចង់ពឹងឯងរឿងមួយ រឿងអីអាអេអាគ្នាធ្វើទៅមិនរួចអាគ្នាមិនហ៊ានណាពូម៉ាបានហើយកុំភ្លឺពេក គិតថាគេយកនាងមែនហឹមសន្តានណាស្រីការ៉ាអូខេវាមិនកាយចរិតទេ តោះពូម៉ា